ខ្វាំងអ្នកថៃរួបានយូរប៉ុណ្ណាដកដង្ហើមពេលណាហើយឈ្មោះអូនមិនចេះដាជប់ត្រឹមនឹងទើបស្គាល់គេសោះស្អប់បងដល់ម្លឹងអូនដូចមនុស្សស្រវឹងនិយាយលែងដឹងអីគេនិយាយដប់អូនជឿដល់មួយរយគេសំណាងពេកហើយបានអូនក្បែររាល់ថ្ងៃបងអ្នកចាញ់ស្ដែងត្រឹមមើលគេថែថ្លៃគ្មានសិទ្ធឲ្យធ្វើអ្វីក្រៅពីក្តាប់ដៃយុំមួយនាទីក៏ជឿThank you.
ឈឺខ្លាំងបំផុតស្ទើរតែមិនអាចទ្រាំឲ្យគ្រូពេលសំថ្នាំលេបយ៉ាងណាក៏មិនបាត់សាច់ប្រហែលអាចស្ទះស្លាប់ព្រោះមិនអាចប្រាប់ដល់